ស្អី1000ឲ្យ200 200ក៏អញឹមដែរមនុស្សសម័យឥឡូវអូនត្រូវយល់ យល់មិនបង គេហៅសម័យកុំព្យូទ័រអ៊ីនធឺណិត website សម័យសម្បូរសបាយសម្បូរអ្នកចេះដឹងសម័យសម្ដេចប្រមមហាធិបតី ចា គេចំណាយចាយវាបានឡើងអន់បាន1000គេឲ្យកូនឯង200ទុកឲ្យគ្រាន់ដូចជាលុយខ្មែរទិញម្ហូបបន្លែចរាចរណ៍ចរាចរណ៍ជីវភាពប្រចាំថ្ងៃចង់ឲ្យបង្កើតអញ្ចឹងទៅ 800ទៀតទៅ 300ទៀតមិនចេះ ថៃបង មកនេះខារ៉ាអូខេក៏អត់ចេះ អញ្ចឹងហ៎ ប៊ីអាប៉ោងក៏អត់ចេះ ល្អម្ សូ ល៉េះ រ៉ាក៏អត់ចេះ ចាក់ក្តីលេ អត់ចេះទាំងអស់ មួយសែត អត់ចេះទេ អូយល្អម្ល៉េះ មែនទេ មែនទេបង មែនណា អូយមែនច្បាស់ណាស់កូនកន្លះ ខ្ញុំអត់ចេះអីទេ ចា ហ្នឹងហើយលុយទាំងប្រមាណដាក់ធនាគារសន្សំ4 10ឆ្នាំ20ឆ្នាំក្រោយមកកូនធំកូនរៀនកូនសូត្រកូនចាយឡើងអស់ មានកំណត់ មាន ណាស់បង កំណត់អញ្ចឹងណាអូនណា ល្អប្រពៃ តូចមានតែតូចខ្លឹមណាអូនឥឡូវណៃក៏លេងមើលកូនក្រមុំលោកមួយបាទ សំណាក់បងអើយជាពីថាតសើតាំងពីម្សិលរៀងរូវអីចេះរោគប្តីអីដូចម្លេះបងណា ស្អាតណាស់អូ បា ន នក៏លេចមើលចោលសក់សំនឹងទៅមុខតែម្ដងណាបង សំអាងការអ្វីទៅ ពេញចិត្តសម្អាតការក្រុមកាត់ណាបង បុរាណចង់បុរាណសម័យចំសម័យស្នាដៃប៉ិនប្រសព ចាបង អូនគុណចឹងភ័ក្រមូលកឡងដូចពងចន្ទថា សំណាស់ណាបង សក់ដូចភូមិរាញញឹមប្រំប្រៃនេត្រាឯខ្មៅស្រិលដូចនៅចរណៃថ្មីដូចជាក្រៃស័កសមអស្ចារ្យ ចា ចង្កេះវិញពៅអើយមូលខ្លំសំនឹងជើងដែរ ចាបង ចារយាថ្លាថ្លៃសុភាពរៀបសារដំណើរលវត់លវន់ទន់មានលក្ខណៈពាក្យផ្អែមចរចាគួរចង់ស្ដាប់ មុខនឹងរៀងនឹងភ្នែកនឹងអត់សូវចេះនិយាយស្ដីអីច្រើនទេណាបង និយាយស្ដី ស្លូតណាស់ តាមទេកាត់តាមអ្នកម្ដាយបើលោទៅនិយាយ30ម៉ាត់អត់តាមឈប់ម្ដងផង ហើយតាស្លូតណាស់ និយាយទៅពាក្យល្អពាក្យមង្គលពាក្យអប់រំពាក្យភូមិ ចាបង ពាក្យដែលអបមង្គលពាក្យដែលអត់ប្រយោជន៍កូនមិនយកមកប្រើទេ ចា កូនកំមុំនេះគឺជាកូនល្អជាបុត្រដែលល្អរួមដោយដំបូន្មានលោកឪពុកម្ដាយ ចាបង កូនបានថែរក្សាចិត្តកាយជូនលោកឪពុកម្ដាយដល់ថ្ងៃរៀបការក៏ប៉ុន្តែរៀបការរៀបការតែការពេញចិត្តអត់មានបង្ខំមានវិខុំបោះត្រាបំពេញបុព្វសិទ្ធិស្វាមីភរិយាពេញសិទ្ធិល្អណាស់ ចា នាងនិងអ្នកទាំងពីរគឺជាកុលបុត្រកុលធីតាដល់គំរូសម្រាប់ប្រទេសជាតិក៏ដូចជាសម្រាប់អូនអូនចំនួនក្រោយផងដែរ ចាបង ដើម្បីទុកជាចំណងនៃថ្ងៃរៀបមង្គលការអូនជ្រៀងសរសើរជូនពរដល់ពេល ចាបងទេវតា លើកដៃសំភារទៅអូនណាទទួលដល់ពរជ័យថ្ងៃមង្គល ល្អអើយល្អម្លេះណាប្រៀបដូចញ៉ាបុប្ផាកំពុងក្រពុំកំពុងក្រពុំអើយធ្វើឲ្យដួងចិត្តខ្ញុំឲ្យដួងចិត្តខ្ញុំលួចសរសើរមិនបានណាយ ពេលពិចារណាមុនទេវតាលោកគុណដល់គូអើយគូព្រេងពិចារណាមុនពុកម្ដាយសំអូ សូមនឹងចាំថ្លៃចំអើយទេវតាសូមប្រទានពរជ័យសូមនឹងចាំថ្លៃចំអើយទេវតាសូមប្រទានពរជ័យស័ក្តិសមណាស់ប គូ ង ស្នេហ៍ពីអ្នកទាំងពីរទេវតាលោកបានចាហើយ ចាបង រួចការហើយកាលនេះរកស៊ីទទួលទានមានបានកាន់បុណ្យសក្តានៈទុនទីអាយុវែងយឺនយូរទៀតផង ពិតប្រាកដណាស់បងដៃចុះចុះ ណាដៃចុះចុះណា